ួស្តីអ្នកនរគ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ជាមួយនឹង Page Mr. បែបម្ដងទៀតហើយបាទហើយថ្ងៃនេះយើងមកសង្ខេបរឿង Sack to the Stone ដែលជា part 3គឺជាភាពបន្តរបស់យើងអូខេកុំឲ្យខាតពេលយូរយើងចង់មកទស្សនាទាំងអស់គ្នាតែម្ដងទៅមិនដែរគ្នាយើងល្អមកអត់ពីរ part បើសិនជាល្អមកកុំភ្លេចចុច like ច្រើនច្រើនផងណាគឺយើងហើយថ្ងៃនេះដែរយើងមកបន្ត part 3ទាំងអស់គ្នាហើយកុំឲ្យខាតពេលយូរតើយើងចូលទស្សនាទាំងអស់គ្នាតែម្ដងទៅបងប្អូនទាំងអស់គ្នាកុំតន់អាទៅណាបើសិនជាចង់បានទឹកអប់ដែលមានក្លិនល្អគុណភាពល្អហើយតម្លៃមហាធូរថ្លៃគឺមកហាងរបស់ខ្ញុំភ័យរបស់ខ្ញុំនោះគឺត្រូវហើយទឹកអប់ Blue Channel Channel Coco Versace Miss Dior Gucci អីហ្នឹងគឺថាហាងរបស់ខ្ញុំលក់ដាច់ខ្លាំងមែនតើនៅក្នុងមួយរយៈចុងក្រោយនេះគឺថាដាក់អស់ដាក់អស់រហូតតែម្ដងភ្ញៀវគាត់ពេញចិត្តទិញមួយហើយទិញថែមមួយទៀតពីរទៀតដើម្បីឲ្យបងប្អូនរបស់គាត់អញ្ចឹងគឺថាលក់ដាច់ខ្លាំងមែនតើបងប្អូនយើងទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំមាន promotion ទឹកអប់3ដបនៅក្នុងដៃរបស់ខ្ញុំនេះបងប្អូនយើងអាចរើសក្លិនបានតាមចិត្តបងប្អូនទាំងអស់គ្នាតែម្ដង3ដបនេះគឺត្រឹមតែ20ដុល្លារហើយ free សេវាដែរទូទាំងខេត្តក្រុងឲ្យបងប្អូនទាំងអស់គ្នាថែមទៀតជាធម្មតាខ្ញុំលក់មួយដប10ដុល្លារ3ដបគឺ30ប៉ុន្តែខ្ញុំ promotion 30%គឺនៅសល់តែ20ដុល្លារទេ3ដបហ្នឹងហើយបើសិនជាបងប្អូនចង់ទិញមួយដប2ដបឲ្យក៏បានដែរខ្ញុំ discount ឲ្យ20%ថែមគឺលក់ឲ្យជូនតែមួយដប8ដុល្លារទេបងប្អូនអាចរើសក្លិនតាមចិត្តតែម្ដងខ្ញុំធានាថាក៏អូបយកទៅពេញចិត្តជាប់បាន12ទៅ15ម៉ោងធានាថាពេញចិត្តតែម្ដងបងប្អូនទាំងអស់គ្នាកុំភ្លេចបើសិនជាមានចំណាប់អារម្មណ៍កុំភ្លេច chat ចូល page ណាអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនតើដល់តែយើងសាកមិនដឹងថារបស់ហ្នឹងល្អមិនល្អមែនទេអញ្ចឹងឲ្យបងប្អូនសាកសាកមើលធានាថាល្អពេញចិត្តលក់ធូរធូរចែកជូនបងប្អូនទាំងអស់គ្នាយកទៅប្រើទាំងអស់គ្នាទេដើមសែមជាមួយនឹងការរំលឹកខ្សែរឿងកម្មវិធីបុណ្យតួយើងជាមួយនឹងវុនចន់បានមកជួយជីហេនណាក៏យើងឃើញថាពីរគាត់ថាវាយយកវាយយកវាយយកតែម្ដងហើយវុនចន់ក៏ត្រូវបានស្លាប់វិសាលគេមានរបួសធំពេកហើយជួយជាមួយពួកឯងគេគេច្រើនខ្លាំងមែនតើដូច្នេះគេត្រូវបានស្លាប់នៅកន្លែងហ្នឹងអញ្ចឹងគេឲ្យតួយើងចាក់ចេញទៅមុនជាមួយនឹងជីហេអញ្ចឹងគឺថាពិតជាសោកស្ដាយខ្លាំងមែនតើតួយើងក៏ពិតជាមានវិបត្តិសារីខ្លាំងមែនតើដែលចាក់ចេញពីគេអញ្ចឹងណាបើនៅជាមួយនឹងគ្នាប្រហែលជាវុនចន់មិនស្លាប់នោះទេតួយើងក៏បាននឹកឃើញនៅពេលដែលគាត់បានអង្គុយនិយាយគ្នាលេងជាមួយនឹងវុនចន់និយាយគ្នាលេងសប្បាយរីករាយខ្លាំងមែនតើហើយតួយើងក៏បានសួរថាហេតុបានជាឯងធ្វើអញ្ចឹងណាទៅសុំតប៉ុន្មានអ្នកនោះធ្វើអីតែឯងមានរឿងអីមែនវុនចន់ក៏បានឆ្លើយប្រាប់ថាដោយសារតែគេមានអារម្មណ៍ថាខុសអញ្ចឹងដោយសារតែគេមុននឹងចូលពន្ធនាគារគេធ្លាប់ធ្វើបាបបូលីពួកហ្នឹងដូច្នេះគេមានអារម្មណ៍ថាខុសទៅសុំទោសអ្នកទាំងអស់គ្នាទៅតួយើងក៏បានយកសភៅណូតរបស់វុនចន់ទុកតែដងម៉ែសុទ្ធតែឈាមហ្មងណានៅក្នុងនោះគឺថាមានឈ្មោះអ្នកដែលគាត់ត្រូវសុំទោសសុំអីចឹងគឺថាមានច្រើនខ្លាំងមែនតើតួយើងក៏បានរក្សាតសភៅណូតទុកតែម្ដងបន្ទាប់ពីមកតួយើងក៏បានទៅបុណ្យសពរបស់វុនចន់ឃើញថាវិធីបុណ្យហ្នឹងណាអ្នកទាំងអស់គ្នាពិតជាសោកសៅខ្លាំងមែនតើសាំងយ៉ងអីជីហេអីក៏បាននៅកន្លែងហ្នឹងសាំងយ៉ងក៏បានប្រាប់ទៅកាន់តួយើងថាកុំសោកសៅអីពេកធ្វើអារម្មណ៍ធម្មតាធម្មតាចឹងតួយើងក៏បានចូលទៅមើលទៅពិតជាអាណិតគាត់ខ្លាំងមែនតើក៏មានអារម្មណ៍ថាខ្លួនឯងខលរហូតណាគឺយើងនៅពេលហ្នឹងក៏មានរីម្នាក់ចូលមកដល់ដាក់តួយើងតែម្ដងមកដៃប៉ាំងហើយហើយក៏សួរថាហេតុអីបានចំពោះឯងនៅរូបប្អូនរបស់យើងត្រូវស្លាប់នេះគឺជាបងស្រីរបស់វុនចុនមានឈ្មោះថាយុនចិននាងពិតជាខឹងជាមួយតួយើងខ្លាំងណាស់ហើយសោកស្ដាយជាមួយប្អូនរបស់គាត់ដែលបានចាក់ចេញទៅចឹងនាងពិតជាសោកស្ដាយផងខឹងផងក្រោករាពេញណាពេញណីតាមតួយើងបានត្រឹមតែសុំតគាត់ទាំងគូណាទៅចៅវុនចុននៅពេលហ្នឹងទៅក៏ពិតជាសុំតខ្លាំងមែនទែនសោកស្ដាយខ្លាំងមែនទែនយំនៅកន្លែងហ្នឹងតែម្ដងហើយនាងក្រេះក្រាពេញណាពេញណីហ្មងជាធម្មតាទេបាត់បង់សមាជិកម្នាក់នៅក្នុងគ្រួសារគឺត្រូវតែសោកស្ដាយចឹងហើយដឹងថាមានរឿងចឹងទៀតហើយតែខឹងថែមទៀតហើយនាងបានសួរថាតើណាគេគឺជាអ្នកសម្លាប់ប្អូនយើងយើងទៅសម្លាប់ពួកវាចោលឲ្យអស់តែម្ដងជុំយ៉ាងនឹងពិតជាហៅខ្លាំងមែនតើណាណាបន្ទាប់ពីនោះមកតួយើងក៏បានមកអង្គុយនៅក្រៅវិញជាមួយនឹងសុងយ៉ងសុងយ៉ងនៅក្បែរហ្នឹងគឺមានអារម្មណ៍ថាមើលទៅកាន់តួយើងដូចជាសេតសោកសៅខ្លាំងមែនទេបន្ទោសមកកាន់ខ្លួនឯងរហូតតែម្ដងណាគាត់យំផងបន្ទោសខ្លួនឯងផងគឺ my bad my bad អីចឹងទៅគឺជាកំហុសរបស់គាត់គាត់មិនគួរណាធ្វើចឹងទេចាក់ចេញពីវុនចុនគាត់ពិតជាខុសខ្លាំងតែនៅពេលនោះដែរសាំងយ៉ងក៏បានដាស់តឿនស្មារតីណាឲ្យតួយើងរឿងបងឡើងក្រោយឈោឡើងកំចេះតែទុនខ្សោយអីចឹងពេកកុំប្រុសមិនត្រូវយំអីចឹងទេណាមួយរឿងវាត្រូវបានកន្លងផុតហើយឲ្យត្រូវក្រោយឈោឡើងទៅវាយក្បាលពួកវាវិញទៅគេនិយាយដាស់តឿនស្មារតីតួយើងចឹងហើយបន្តមកពួកគេក៏បានយំទាំងពីរនាក់តែម្ដងហើយក្នុងភេទហ្នឹងដែរបងស្រីរបស់វុនចុនគេជាយន្តជាហ្នឹងក៏បានឈរស្ដាប់ដែរនាងដឹងថាណាគេគឺជាអ្នកសម្លាប់ប្អូនស្រីរបស់នាងហើយនិយាយទៅអានាងមិនធម្មតាទេនឹងជើង IMA សេរីស្រីស្រីតែម្ដងគឺថា IMA សេរីស្រីគ្មានណាគេអាចយកឈ្នះនាងបានទេថែមទាំងម្ចាស់ខ្សែក្បាត់ខ្មៅថែមទៀតជុំហើយគឺថាធ្វើដោយវាយសាហាវខ្លាំងមែនទេណាយន្តជីនហ្នឹងណាគ្នាយើងបើធៀបជាមួយនឹង admin គឺថាវាយបានឈ្នះតែលើរេញទេប៉ុន្តែគិតដល់ណាហើយមានស្នេហ៍ប៉ុន្តែសង្ខេបរឿងគឺថាចាញ់ admin ហើយគិតណាមានស្នេហ៍ហាប៉ុណ្ណាណាបន្ទាប់ពីនោះមកនៅក្នុងបុណ្យសពក៏បានឃើញអាមួយមុខឆែកនេះគឺជាកូនចៅរបស់វូចុងក៏បានចូលមកកន្លែងហ្នឹងដូចគ្នាមកនិយាយជាមួយនឹងប៉ូលីសអញ្ចឹងណាក៏យើងមក clear រឿងហ្នឹងប្រាប់ប៉ូលីសថាកុំឲ្យសើមកកែរឿងហ្នឹងអីនេះគឺជារឿងរបស់បងធំវូយ៉ងអីអញ្ចឹងទៅជុំយ៉ាស់ឲ្យគេក៏បានឲ្យនិយាយជាមួយនឹងដៃឆ្វេងរបស់វូយ៉ងតែទៅគឺជាអាប៉េម៉ាប់នេះឯងហើយជីហេក៏បានតាមពួកហ្នឹងមកមកស្ដាប់មើលដឹងថាប៉ូលីសស៊ីសំណុកស៊ីអីចឹងនិយាយទៅមហាចតារបស់វូយ៉ងគឺថាធំខ្លាំងមែនតែសូម្បីតែប៉ូលីសល្មមៗក៏មិនហ៊ានជាមួយនឹងគេដែរនឹងពិតជាហួចចិត្តខ្លាំងមែនតែបន្ទាប់ពីនោះមកប៉ូលីសហ្នឹងក៏បានចេញមកពីកន្លែងហ្នឹងហើយមកធ្វើនិយាយជាមួយលោកយាយរបស់វុនជុនណាថារឿងនេះគេនឹងសើមកកែបានល្អល្អចាប់ជនដៃដល់ឲ្យបានអញ្ចឹងនិយាយទៅវានិយាយឲ្យហើយអញ្ចឹងណាយើងនិយាយក៏បានអរគុណអីអីអញ្ចឹងទៅខំសាមីដាប៉ូលីសហ្នឹងពេញណាពេញណីតែម្ដងប៉ុន្តែមិនដឹងថាប៉ូលីសហ្នឹងគឺថាស៊ីសំណុកស៊ីអីអញ្ចឹងណានិយាយទៅវារួមដៃធ្វើអំពើថោកទាបទាំងអស់ហ្នឹងឯងជីហេក៏បានយករឿងហ្នឹងប្រាប់ទៅកាន់មិត្តភក្តិរបស់គេទាំងអស់គ្នាគឺថាអ្នកទាំងអស់គ្នាពិតជាខឹងខ្លាំងមែនទែនជុំយ៉ាពួកអាប៉ូលីសថោកទាបនេះពិតជាពឹងមិនបានមែនមើលឃើញតែលុយមិនចំណែកវូយ៉ងណែដៃជាមួយនឹងកូនចៅរបស់គេពិតជាសប្បាយរីករាយក្នុងចិត្តខ្លាំងមែនទែនដែលបានធ្វើបាបតួយើងអញ្ចឹងណាហើយអ្នកបន្តមិនដឹងថាគេជ្រើសរើសយកណាគេនោះទេមិត្តភក្តិតួយើងសាំងយ៉ងនេះគឺថាពិតជាខឹងខ្លាំងមែនទែនពួកឯងបានយកផ្កាបុណ្យសំយកមកឲ្យថែមទៀតនិយាយទៅវា ឌឺហ្មងណាសាងយ៉ងដើរទៅគឺថាបោកផ្ការងចោលទៅដាក់យកដាក់យកដាក់យកចាងសងក៏បានមកខត់សាងយ៉ងក៏បានថាបើសិនជាឯងមិនហ៊ានទេឯងនៅកន្លែងហ្នឹងហើយទោះឲ្យយើងទៅចាត់ការពួកអដៃអស់ហ្នឹងយើងពិតជាទ្រាំមិនបានទេចាងសងក៏បានថាយើងខ្លាចមែនទេយើងមិនដែលខ្លាចទេគេក៏បានបោកតទៀតថាបរមម៉ាត់ដាក់ប៉ាំងប៉ាំងប៉ាំងនៅពេលដែរជីហេក៏បានមកខាត់ដោយសារឃើញថាអ្នកទាំងពីរហ្នឹងគឺឆ្លុះគ្នាចឹងហើយក៏សួរថាតើអ្នកទាំងពីរគឺជាម៉ាហ្វៀមែនទេអ្នកទាំងពីរគឺជាអ្នកលេងមែនទេហេតុអីបានជាប្រើចរិតបែបហ្នឹងទៀតគេសុំឲ្យអ្នកទាំងពីរស្ងប់ចិត្តសិនចឹងណាងាកមកកាន់តួយើងវិញគាត់កំពុងតែអង្គុយគិតថាគួរតែសងសឹកឬក៏មិនសងសឹកដោយសារតែវុនជន់បានសុំឲ្យពួកគាត់មិនឲ្យសងសឹកចឹងប៉ុន្តែតួយើងក៏ទ្រាំបានទេគាត់ក៏បានទៅថ្ងៃបុណ្យសពចុងក្រោយរបស់វុនជន់ហ្នឹងហើយគាត់ក៏បានសម្រេចចិត្តតែម្ដងថាគាត់ត្រូវតែទៅដើម្បីសងសឹកឲ្យមិត្តភក្តិរបស់គាត់ចឹងបើសិនជាគាត់មិនទៅទេរឿងហ្នឹងប្រកាសជានៅបន្តទៀតនឹងមានអ្នកគ្រោះថ្នាក់ទៀតជាមិនខាននោះទេតួយើងក៏បានប្រាប់មិត្តភក្តិរបស់គាត់ទាំងអស់គ្នាថាគាត់នឹងទៅសងសឹកចឹងតើមានអ្នកគេចង់ទៅដែរឬអត់នៅពេលហ្នឹងដែរសាំងយ៉ងក៏បាននិយាយថាគេនឹងទៅដែររីឯចាងសុកក៏និយាយចឹងដូចគ្នាគេនឹងទៅដែរគេមិនខ្លាចពណ៌ដៃអស់ហ្នឹងនោះទេគេនឹងទៅសងសឹកឲ្យវុនជន់ចំណែកជូហេវិញតួយើងអត់ឲ្យទៅដែរដោយសារតែនាងមិនចេះវាយគ្នាមិនចេះអីចឹងណាដល់ពេលហ្នឹងដែរបងស្រីរបស់វុនជន់ក៏បានចូលមកកន្លែងហ្នឹងដូចគ្នាក៏និយាយថានាងនឹងទៅដែរនឹងចូលរួមដែរទៅចាត់ការពណ៌ដៃអស់ហ្នឹងដែរចឹងតួយើងក៏បានសួរថាតើនាងអាចទៅរួចដែរឬអត់ចំយ៉ាឯនាងក៏បានបបួលបីនាងវាយគ្នាជាមួយនាងតែម្នាក់ឯងតែម្ដងតួយើងក៏បានគិតថាជុំ3នាក់វាយទល់នឹងមួយហេតុអីបានជានាងមានទំនុកចិត្តម៉េះមានណាចូលមកម្ដងមួយម្ដងមួយទៅបាននាងដាក់ភូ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 ដូចថ្មទាំងអស់តែម្ដងកុំភ្លេចថានាងគឺជាម្ចាស់ជើងឯក MMA ស្រីស្រីស្រីតែម្ដងតាមបបតួយើងគឺថាវាយរៀបហ្មងបន្ទាប់ពីនោះមកពួកគេក៏បានរៀបចំផែនការទី1គឺថាយកកេះហ្នឹងមកយកទូរស័ព្ទបិទជុំវិញចឹងហើយចោះប្រឡោះដើម្បីថតសកម្មភាពនៅក្នុងកន្លែងពណ៌ដៃអស់ហ្នឹងតែម្ដងហើយតួយើងក៏បានប្រាប់ទៅកាន់យុនជិនដែលជាបងស្រីរបស់វុនជុនថាម្នាក់មួយស្រីដែលអេដមីនហៅថាអាចេអាចេហ្នឹងគឺជាអ្នកសម្លាប់បងប្រុសរបស់នាងនឹងឯងនាងលឺចឹងហើយគឺថាចង់វាយកដាមកអាចេខ្ជូតហ្នឹងតែម្ដងបន្ទាប់ពីនោះមកគេក៏បានរៀបចំផែនការទី1របស់គេគឺថាត្រូវយកអាកេះហ្នឹងយកទៅកាន់កន្លែងពណ៌ដៃអស់ហ្នឹងចឹងដើម្បីដឹងថាបន្ទប់កាមេរ៉ាសុវត្ថិភាពគឺនៅកន្លែងណាដើម្បីយកឯកសារថ្ងៃដែលអាចេហ្នឹងចាត់សម្លាប់វុនជុនចឹងគឺជាវីដេអូហ្នឹងហើយបើសិនជាបានវីដេអូហ្នឹងហើយមិនបាច់ចាំហត់នោះទេគឺថាយកឯកសារហ្នឹងទៅឲ្យប៉ូលីសដើម្បីចាប់ខ្លួនពួកហ្នឹងតែម្ដងយុនជិនក៏បានស្នើខ្លួនគឺជាអ្នកយកទៅជិះម៉ូតូរបស់នាងប្រូចតែម្ដងជុំចូលទៅគឺថាគ្មានខ្លាចពណ៌ដៃអស់ហ្នឹងនោះទេដល់ចុះទៅកាមេរ៉ានៅក្នុងគេគឺថាថតសកម្មភាព360ដឺក្រេតែម្ដងពណ៌ដៃហើយយ៉ាងណាក៏ដោយក៏នាងមិនឈប់ដែរនឹងយកកេះហ្នឹងទៅដាក់លើតុមួយហើយក៏និយាយថានេះគឺជាអ្នកដឹកជញ្ជូនយកវ៉ាន់មកឲ្យអីចឹងទៅជុំយ៉ាហើយក៏ដើរចេញមកវិញឈិលឈិលអីចឹងណាពណ៌ដៃឃើញហើយជុំពិតជាលុយខ្លាំងតែពួកវាអត់ដឹងថាក្នុងហ្នឹងគឺជាកាមេរ៉ាឬក៏អីនោះទេវាបានកលុកមើលកលុកអីប៉ុន្តែមិនដឹងនោះទេមិនហ៊ានបើកមើលនោះទេខ្លាចជារបស់មេធំរបស់វូយ៉ងអីចឹងដូច្នេះគេក៏បានយកអាប្រអប់ហ្នឹងយកទៅកាន់បន្ទប់កាមេរ៉ាសុវត្ថិភាពតែម្ដងនៅពេលដែលដើរទៅទូយើងបានឃើញសកម្មភាពទាំងអស់ណាឃើញថាផ្លូវណាអីផ្លូវណាទៅកាន់អាបន្ទប់កាមេរ៉ាសុវត្ថិភាពដើម្បីយកឯកសារហ្នឹងមកចឹងទូយើងក៏បានណូតឲ្យអស់បន្ទាប់ពីហ្នឹងមកក៏បានចាប់ផ្ដើមបើចឹងសកម្មភាពជាមួយមិត្តភក្តិរបស់គាត់តែម្ដងជិះឡានចូលទៅមកបុកនេះបុកនោះពេញណាពេញណាឲ្យពណ៌ដៃនឹងឃើញចឹងណាមើលតាមកាមេរ៉ាសុវត្ថិភាពប្រាប់ទៅកាន់ពណ៌ដៃគ្នារបស់វាហ្នឹងហើយដើម្បីឲ្យមកកន្លែងហ្នឹងតែម្ដងហើយគាត់ក៏បានរៀបចំកាដូឲ្យពណ៌ហ្នឹងថែមទៀតយកអាសភាយកអីហ្នឹងយកទៅដាក់ចូលក្នុង microwave ហ៎ហើយពួកគាត់ក៏បានចាក់ចេញពីឡានហ្នឹងតែបន្ទាប់ពីហ្នឹងមកពណ៌ដៃហ្នឹងក៏បានមកមើលឡានហ្នឹងពេញណាពេញណីតែម្ដងឃើញថាឡានហ្នឹងបើកមកចឹងណាមើលមនុស្សតែណាគឺជាអ្នកបើកមកប៉ុន្តែអត់ឃើញទេគេគិតថានៅក្នុងហ្នឹងប្រកាសជាមានមនុស្សជាមិនខានទេស្ដាប់ចូលស្ដាប់ឡើងស្ដាប់ចូលឡើងមានណា microwave ហ្នឹងវាក្តៅខ្លាំងពេកគឺយកបានផ្ទុះឡានហ្នឹងប៉ាំងតែម្ដងហើយមិនដឹងមិនបាននោះទេហាងភីហ្សារបស់គេហ្នឹងប្រហែលជាត្រូវឆាចោលជាមិនខានទេផ្ទុះខ្ទេចអស់ហើយពណ៌ដៃអស់ហ្នឹងគឺថាដឹងតែម្ដងក្រុមតួយើងមកកន្លែងហ្នឹងអញ្ចឹងពួកគេពិតជាសោចឌឺដងខ្លាំងតែឃើញថាក្រុមតួយើងមក3 4នាក់ហ្នឹងអញ្ចឹងណាគឺយើងឃ្លាគេច្រើនខ្លាំងមែនទេមិននឹកស្មានថាហ៊ានមកនោះទេប៉ុន្តែពួកវាអត់ដឹងទេថា4នេះគឺជា4ក្លឹមអញ្ចឹងណាមានណាមិនតបាននិយាយអីផងគ្មានទេយន្តចេញក៏បានពាក់ស្នាប់ដៃចូលទៅមុនតែម្ដងជុំយ៉ាក់គ្នារបស់គេពិតជាឆ្ងល់ខ្លាំងទេជុំយន្តចេញចិត្តក្តៅខ្លាំងម៉ែក្រុមតួយើងចាំកាទៀតក៏បានរត់ចូលទៅដែរម្ដងមកយន្តចេញហក់ចូលទៅដាក់នឹងម្ដងប៉ាំងមកគ្មានទេម៉ែម្នាក់ម្ដងម្នាក់មកជុំម្នាក់ម្ដងម្នាក់ជុំនិយាយពីថាវាយគ្នាល្អមើលខ្លាំងទៅមាត់ប៉ុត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 ចាំងសងណាគេបានមេធំចុងបាយពតឲ្យម៉ងថ្មោលម៉ងថ្មោលម៉ងថ្មោលចាប់បោកពេញណាពេញណីតើតួយើងក៏មិនអន់ដែរចាត់ការជាមួយគ្នាចាត់គាត់គិតមួយវាយមួយគិតមួយវាយមួយគិតមួយវាយមួយត្រូវបានគេធាក់ផងគេវាយផងប៉ុន្តែគាត់អត់បញ្ហាទេនៅតែវាយពតដៃនឹងបានចឹងណាតែទាំងអស់គ្នាវាយគ្នាពេញណាពេញណីសាំងយកមកយើងបងស្វិតគឺថាក៏មិនអត់ដែរវាយពតដៃដាក់យកដាក់យកដាក់យកធ្វើដែរបើគាត់នៅក្នុងគុកគ្នាយើងដឹងស្រាប់ហើយចាតួយើងម្នាក់ទេក្រៅពីហ្នឹងគឺថាគាត់វាយរៀបទាំងអស់តែម្ដងអ្នកទាំងអស់គ្នាវាយពេញណាពេញណីនិយាយពីថាគេមកនេះមិនមែនមកធម្មតាទេគឺថាគេបានរៀបចំផែនការឲ្យអស់ហើយមករៀបឡើងស្អាតតែម្ដងជាមួយដល់ភេសជ្ជៈ Mustang ប្រហែលជា Mustang គឺជាអ្នកឧបត្ថម្ភអីចឹងណារៀបចំផែនការឲ្យទៅមកហ្នឹងវាយជាមួយពណ៌ដៃគេគឺមកដាក់យកមកយកមកយកវាយមកស្ទុះគឺថាពណ៌ដៃគេគឺវេវទី1ក្រុមទី1ហ្នឹងគឺថាដាច់ហើយអស់ហើយណាគឺយើងគេក៏បានឲ្យទូយើងទៅកាន់បន្ទប់កាមេរ៉ាតែម្ដងដើម្បីយកឯកសារហ្នឹងមកចឹងបន្ទាប់ពីហ្នឹងមកមានណាក្រុមទី2វេវទី2ក៏បានមកដល់អាពីរអ្នកនោះចូលមកពីលើចដៅយន្តឡើងហៅខ្លាំងមែនទែនបើកស្វាក្រាបមកគ្មានទេយន្តចេញក៏បានទទួលតែម្ដងហក់ចូលទៅដាក់ក្នុងហ្នឹងមកពីណាមានបានចេញពីចដៅយន្តទេសើចុះពីចដៅយន្តឯណាធ្វើខ្លួនឯងដូចហើយចឹងមានណាយន្តជិនចូលទៅដាក់យកដាក់យកដាក់យកតែម្ដងពីណាមានស្បែកមកពីណាវាយបានតិចតួចដែរមែនអត់ទេណាគឺយើងប៉ុន្តែត្រូវបានយន្តជិនដាក់យកដាក់យកតែម្ដងងាកមកកាន់ទូយើងកំពុងតែដើរទៅកាន់អាកន្លែងបន្ទប់កាមេរ៉ាកំពុងដើរក៏បានជួយជាមួយពណ៌ដៃគេតាមផ្លូវក៏បានលបលបទៅមួយដងដើម្បីម៉ងថ្មល់យកតែម្ដងបន្ទាប់ពីហ្នឹងមកក៏បានចូលទៅកន្លែងបន្ទប់កាមេរ៉ាហ្នឹងអាមួយហ្នឹងមុនដំបូងអត់ចង់ឲ្យឯកសារហ្នឹងទេប៉ុន្តែមានណាត្រូវបានកាច់ដៃអីខ្លះខ្លះអីខ្លះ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 កាច់ដៃខ្លះទៅវាព្រមកូពីឲ្យចំគេគ្នារបស់គេនៅខាងក្រោមគឺថាកំពុងតែវាយឲ្យម៉ាត់ដាក់យកដាក់យកដាក់យកតែម្ដងដល់ពេលទូយើងកំពុងកូពីឯកសារគឺថាឯកសារនៅក្នុងថៃហ្នឹងគ្មានទេដោយសារតែវូយ៉ងបានរៀបចំផែនការគេដឹងថាក្រុមទូយើងមកអញ្ចឹងគេបាន delete ចេញពីកាមេរ៉ាសុវត្ថិភាពរបស់ថាគេដឹងថាក្រុមទូ តួយើងមកមុនឲ្យជុំយ៉ាក់គេដឹងមុនថែមទៀតបន្ទាប់ពីនឹងមកតួយើងក៏បានចុះមកមិត្តភក្តិរបស់គាត់ក៏បានសួរថាតើបានឯកសារហ្នឹងមកអត់ប៉ុន្តែតួយើងក៏បានកវីក្បាលថាអត់បាននោះទេបន្ទាប់ពីនឹងមកពួកដៃគេក៏បានចុះមកតែម្ដងទាំងអាជេទាំងអីហ្នឹងគឺថាចុះមកដៃឆ្វេងដៃស្ដាំចុះមកអស់ហើយដើម្បីប៉ះគ្នាចឹងនៅពេលដែរវូយ៉ងនៅខាងលើក៏បាននិយាយថាឯងចង់បានឯកសារហ្នឹងខ្លាំងណាស់មែនទេបើសិនជាឯងចង់បានឯងឡើងមកយកមកយើងឲ្យឯងនៅខាងលើយើងមិនធ្វើឲ្យឯងនោះទេតួយើងលឺចង្ហៃក៏អត់ចាំទេដោយសារតែគាត់ចិត្តហ៊ានដែរក៏ក្លាហានដែរក៏ឡើងទៅតែម្ដងគ្នារបស់គេក៏បានវៃផ្លូវឲ្យណាខ្ញុំតួយើងក៏បានដើរចូលទៅតាមផ្លូវលឿនតែម្ដងលក្ខណៈ slow motion slow motion នឹកឃើញដល់រឿងដែលការនឹកឃើញដល់គ្រូរបស់គាត់បង្រៀនរបស់គាត់ថ្ងៃនេះគាត់នឹងបញ្ចេញឲ្យអស់តែម្ដងគាត់ក៏បានរុញទ្វារចូលទៅមានណាសាច់រឿងក៏ត្រូវបានកាត់ចប់តែត្រឹមនេះតែម្ដងនៅសល់តែមួយផាតទៀតគឺយើងមួយផាតទៀតចប់ហើយមួយផាតទៀតអត់មានធានាថាល្អមើល hit វាយគ្នាហៅតែម្ដងគឺជាផាតចុងក្រោយណាគឺយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយកុំភ្លេចចុច like subscribe ឲ្យមាន VR ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតហើយថ្ងៃនេះដែរមាន VR មានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាជួបតែក្នុងសំណាងល្អនិងរកទទួលទានមេមកខ្ញុំបាទ VR សង្ខេបរឿងសូមជម្រាបលាបាយបាយ។